ថ្វាយបង្គំចំពោះព្រះតេគុណព្រះធេរានុថេរៈគ្រប់ព្រះអង្គក៏ដូចជាជំរាបសួរទុកចំពោះលោកតាលោកយាយនាងមីងចលវ័នចលតីបងប្អូនប្រជាពលរដ្ឋពលកម្មមួយនៅក្នុងវត្តអូស័យបរិនិកដល់ពេលដែលខ្ញុំកណាបានមកទីនេះម្ដងនៅចុងខែមីនាកន្លងទៅដើម្បីពោលជាបណ្ណាខាងក៏ដូចជាសមិទ្ធផលនានានៅក្នុងទីអារាមរបស់យើងនេះជាក្នុងឱកាសនេះខ្ញុំក៏សូមសម្ដែងនៅអំណរប្រគុណចំពោះព្រះគូចាតិកាវត្តអូស័យក៏ដូចជាសូមសម្ដែងនៅអំណរសរសើរចំពោះព្រះតេគុណដែលបានចិត្តទុកដាក់ក្នុងការកសាងសមិទ្ធផលនានានៅក្នុងទីអារាមនេះហើយថ្ងៃនេះថែមទៀតក៏បង្ហាញឲ្យឃើញកាន់ច្បាស់នៅប្រទេសចិត្តទុកដាក់របស់ព្រះអង្គដែលរួមសហការជាមួយនឹងព្រះគ្រូនុពលសុប្រតិសពសហការជាមួយនឹងព្រះតេគុណព្រះប្រធានសមាគមសិទ្ធិកម្ពុជាប្រចាំខេត្តជាម៉ៃរបស់ប្រទេសថៃដើម្បីរៀបចំពិធីមហាបបួលអប់រំសិលធម៌ចរិយាធម៌ដល់ពលរដ្ឋពលរដ្ឋរបស់យើងយុទ្ធនាការនេះដែលខ្ញុំកាលណាខ្ញុំក៏សូមនាំមកលើការតាមញ៉ាំទូទៅទុកនឹងការលើកឡើងដល់ពងពោះពីសម្ដេចពីសំណាក់ណាត់ដល់ជាន់ខ្ពស់របស់ប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គធម្មពុទ្ធសាជាស៊ីប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាបញ្ញកក្រេសម្រិនប្រធានរដ្ឋសភាសម្ដេចអគ្គមហាសេនាបតីចូលតែននាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជាហើយពិសេសគឺអាដាមទេពរដ្ឋមន្ត្រីអឹមសលឹមសមាជិកគណៈចិនត្រៃគណៈបព្វជិជនកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងរៀបចំដែលនគររូបកម្មនគររូបវិជ្ជាកម្មនៅសំណង់និងជាប្រធានក្រុមការងាររបស់កក្កដាលចូលជួយខេត្តកញ្ចេះនិងខេត្តមណ្ឌលគិរីដែលជានិច្ចការសម្ដេចអាដាមតែបានយកចិត្តទុកដាក់ដល់សុខទុក្ខនិងជីវភាពរបស់ប្រជាពលរដ្ឋនៅខេត្តកញ្ចេះរបស់យើងដោយឡែកនៅសង្កាត់អូរស័យក្រុងកញ្ចេះហើយរបស់យើងផងដែរគឺពុទ្ធពុទ្ធរាមព្រះព្រះអង្គចូលមកពេលការខាងថ្មីនាំមកនៅត្រីសុស្ដីទីមង្គលគឺចំពោះអង្គគ្រប់អង្គសូមអរគុណជននៃយុគយូមានតែបញ្ញាវិវ័យហើយដើម្បីទូលសូមសាសនារបស់យើងបន្តទៅទៀតហើយនឹងសូមគ្រប់គ្រងពលចំពោះលោកជាតាមមានបងប្អូនជាប្រដ្ឋរបស់យើងហើយជាពិសេសគឺសូមជួបពរចំពោះមួយពលនេះអូនមានអូនខ្លះតែតែមួយอยู่ប៉ុណ្ណឹងតាមខ្ញុំបដាខ្ញុំមើលមុខទៅចិត្តរបស់20ផ្លាយចុង30ចុងចុះមួយទាំងយុវតីដែលជិតផ្លាយទៅជាសាមណេរខ្លះពិភពខ្លះហើយនឹងទៅជាសិស្សខ្លះទៅបានទទួលដោយសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាបញ្ញាវិវ័យហើយជាពិសេសទៅមកដល់ក៏ទៅពុទ្ធពុទ្ធការយុវណៈកាបលៈបីទីពេលឡើងហើយក្នុងការបានចំណាក់ក្នុងបាននាំមកនៅបច្ច័យចំនួន50,000រៀលដើម្បីចាប់អ្នកផលផងដែរនៅក្នុងពិធីបុណ្យនេះតែក្នុងបាយការរបស់ប្រជាជនព្រះដែលជាប្រធានសមាគមសិទ្ធិកម្ពុជានៅក្នុងបាយការដោយទាំងអស់46លានព្រះអាចារ្យចូលនៅទីណាសូមអរប្រគុណចំពោះអាដាមលោកគ្រូប្រធានក្រុមប្រឹក្សាខេត្តប្រជែកក៏ដូចជាពិធីប្រកាសផ្ទាល់របស់សម្ដេចអគ្គមហាសេនាបតីជ័យក្នុងតែអស់នៅឡើយតែទាំងអស់បន្តពីទទួលការអប់រំចំនួនវិទ្យាការ10ខែហើយចាទាំងអស់គ្នា
និងទទួលបាននូវចំណេះដឹងអំពីព្រះពុទ្ធសាសនារួចហើយត្រឡប់ទៅវិញខ្លាយទៅជាកូនដ៏ល្អរបស់មេត្តាបិតាខ្លាយទៅជាសិស្សដ៏ល្អរបស់គ្រូអាចារ្យខ្លាយទៅជាសមាជិកល្អដ៏ល្អរបស់សមាគមរបស់ប្រជាជនកម្ពុជានេះគឺជាកតតីនិងទឹកចិត្តរបស់ឯកឧត្តមដែលលោកបានចំណាយទៅនៅពេលវេលាដ៏មានតម្លៃក្នុងកម្មវិធីរួមចំណែកក្នុងកម្មវិធីកំពុងទៅរបស់ក្នុងអាកាសនេះហើយពលសិក្សារសាទាំងអស់ដល់ដើមទៅដើមជាក្រុមសិក្សាព្រមទាំងសហការីព្រមទាំងញាតិញោមពុទ្ធបរិស័ទចូលរួមមកជួបប្រទេសសេចក្តីសុខសេចក្តីចំណងទីរបស់យកនៅតាមសព្វសិទ្ធិទាំងហេតុនេះក៏បានចំតចាក់ទាំងព្រះវិហារបន្តិចម្ដងហើយញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសការដែលបានកើតមកជាមនុស្សគឺជាការក្របើបានកើតមកជាមនុស្សហើយមានសទ្ធាជ្រះថ្លាចូលមកកាន់នោះពោះក្នុងសំណាក់ពុទ្ធសាសនាក៏ជាការក្រដូច្នេះញាតិញោមបានលឺហើយថានេះហើយពាក្យថានេះយើងយកពុទ្ធបរិស័ទទាំងឡាយថែមទាំងលឺថាកូននេះទៀតផងដូច្នេះបើអ្នកដែលប្រព្រឹត្តក្នុងព្រះពុទ្ធសាសនាហើយតកូននេះមានតាបិតាគឺជាមានតានៃនេះដូច្នេះពាក្យថានេះមិនមែនសំដៅទៅលើចំណាយនៃសត្វទេថាដែលនៅក្នុងសម្បត្តិមហាសាគរនេះទេគឺសំដៅ
จังนากี่ปปการอะไรจนไม่ปปการอะไรจนบอกวินัยไม่ได้จังมาในตะกอดเธอนั่งอุปการะดอกยืงมุ่นกอดจริงจังใบไม้ชายราซายืงจีมุนสั้นกอดมึงเรียนยืงไม่ก็จัดตุกได้จีครูมวยได้จีเปรี้ยคอนได้การมาเปลี่ยนบอกอดเมียนไม่อดจะยิงซาดิบ่ยืงได้มวยไม่ก็ไม่มึงเรียนตั้งปีดาวตั้งปีเดย์ตั้งปีสิพัดยิ่งสไลคุยห่อฮาอยากวัดมุนคือไม่มึงเรียนอ๋อจังบ้านที่โลกาท้าปปการอะไรจนคือเนี่ยได้เธอเราอุปการะมุนเนี่ยได้ช่วยถึงนกบำรองยืงแต่ตัวปีโลกบุการยืงหายมองมันจ้องแต่โลกช่วยถึงนกบำรองกับนกกาใบชายซาผนังแต่โลกแทนจับดอกเอาในการศึกษาได้พร้อมนั่นก็ลูกถึงนกบำรองขาดในการศึกษานั่นหาทางปปการอะไรจนนั่นปปการอะไรจนได้จิมิตาไปได้นั่นจิกู้แต่นั่นโกนคือกระตายยุกระตาเวทีบุกโกนหายทางกระตายยุกระตาเวทีบุกโกนนี่จิกู้นี่กับคนได้จะคิดอธิบายกันเนี่ยจะอธิบายกันเนี่ยลองดองดายี่ย่อไปครูนักครูคลาสจับใบกองเสือเรียนเตี้ยจ้องไอ้กองเสือครูคลาสใบก็จ้องเลยสิกระไดสไลด์ได้แม่ไหนไม่ยังเธอเตยเธอก็ครูไหวหน่อเป็นจังบ้านในตะกอดสไลด์ก็โตจับยังก็จ้องเอายังละอ้อจังนั้นนะได้จีบดอยจะไม่ดังเอายังขาดในอสอสานในการสไลด์คือครูจังครูก็ลูกจับตัวค้าเชี่ยปปการอะไรจนบอกเสือยังจะเสือแม่นะจังยังเตยตายจีกระตายอยู่กระตายเวทีบอกโกจะปลุกครูดอยตายตีใบปัจจุบันนี่คือปวดสำนักปวดดองนะสำนักปวดดองบอกอ้องจีเนี้ยเราเคยปวดศาสนาบอกอ้องจีเนี้ยได้โรคเคยเลยโทษได้บอกบานตรักดังโดยใช้โรคมันซ้อนตกเอายังเชียกองเจ้าเชียปวดบริษัทบานปฏิบัติต่อโคตรมาลองสักไงนี่จังก็เอาชิมโลกาเชียปกการกระตายอยู่กระตายเวทีบานในถักดังคนให้ถือต่อเตี้ยบางคนดังมาย่างยังเอาถือต่อกอดการแล้วนะเว้ยเลยกล้าเลยเนื้อเตี้ยเลยกล้าเลี้ยงจานบอกบอกเตี้ยไอ้หนุนไอ้นี่ก็เลี้ยงจานหนุนไอ้ด้วยไอ้คลาnóพูดทงเรียกออกตีมเลยหนูรู้เลยโอเคอ่ะอีคลาคันเราใจงกกึ๊บเสียบมือกูดังรุดตัวนาไม่เก่ารุดเจ้าโกนกูไม่เก่าจังสลายโกนกูปิ้งพอคลา